បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតាមដានគេហទំព័រ Facebook បាទនៅថ្ងៃនេះខ្ញុំបាទនឹងមានជាវីដេអូឃ្លីបមួយតាក់ទងទៅនឹងអំពីបញ្ហានយោបាយដែលកើតឡើងមាននៅក្នុងប្រទេសកម្ពុជាយើងបាទអញ្ចឹងយើងឃើញថាគ្រប់ប្រជាជនខ្មែរស្ទើរតែទាំងអស់គាត់បានយល់បានដឹងបានឃើញបានឮអ្វីដែលជាសកម្មភាពដដែលរបស់មេដឹកនាំខ្មែរយើងហើយមេដឹកនាំខ្មែរដដែលដឹកនាំប្រទេសដែលធ្វើឲ្យគាត់ធ្លាក់ទៅក្នុងអន្លង់ធ្លាក់ទៅក្នុងអណ្ដាវមរណៈទាំងឈឺចាប់បំផុតនៅក្នុងទឹកដីខ្លួនឯងបាទអញ្ចឹងបើយើងនិយាយអំពីបញ្ហានយោបាយវាវែងឆ្ងាយណាស់បាទអញ្ចឹងគ្រាន់តែថានៅថ្ងៃនេះខ្ញុំសូមសង្ខេបឲ្យខ្លីឲ្យបងប្អូនយល់បងប្អូនខ្លះគាត់ក៏បានយល់ហើយបងប្អូនខ្លះគាត់ក៏មិនទាន់បានយល់អញ្ចឹងនៅคลิปនេះជាคลิปដែលរបស់ខ្ញុំជួយចែករំលែកហើយសូមឲ្យបងប្អូនទាំងអស់គ្នាមានគេហៅថាវប្បធម៌មួយចេះចែករំលែកនៅអ្វីដែលជាភាពគ្រោះថ្នាក់របស់ខ្មែរយើងតាក់ទងទៅនឹងសង្គមនយោបាយដែលមានមេដឹកនាំម្នាក់ដែលក្រោមកញ្ចះរបស់យួនដែលវាកំពុងតែសម្លាប់ជាតិសាសន៍ឯងសម្លាប់ប្រជាជនខ្លួនឯងដោយបំរើនៅប្រទេសដែលក្រីក្ររហេមរហាមជាយួននេះផងដែរបាទអញ្ចឹងយើងសូមទាំងអស់គ្នាសូមមេត្តាចែករំលែកអ្វីដែលជាភាពគ្រោះថ្នាក់នៃប្រទេសជាតិរបស់យើងប្រាប់ទៅបងប្អូនទាំងអស់ដែលជាប្រជាជនខ្មែរឲ្យគាត់បានយល់បានដឹងបាទហើយអ្វីដែលខ្ញុំសំណូមពរបើសិនជាបងប្អូនទាំងអស់គ្នាពិតជាស្រឡាញ់ប្រទេសជាតិរបស់យើងមែនពិតជាស្រឡាញ់ជាតិកំណើតរបស់យើងមែនពិតជាអាណិតអាសូរដល់ប្រជាជនខ្មែររបស់យើងដែលកំពុងតែឈឺចាប់ដែលកំពុងតែរស់នៅក្នុងទឹកដីខ្លួនឯងទាំងឈឺចាប់មែនសូមមេត្តាបងប្អូនទាំងអស់គ្នាណាមេត្តាងើបឡើងណាឲ្យខ្ញុំសូមតែ2ចំណុច3ចំណុចចំណុចទី1បងប្អូនដែលមានការយល់ដឹងពីសង្គមជាតិសូមមេត្តាចូលរួមណាផ្សព្វផ្សាយណាផ្នែកគំនិតនៅអ្វីដែលជាទស្សនៈល្អៗនៅអ្វីដែលជាបទពិសោធន៍នៅអ្វីដែលជាកំហើញដែលបងប្អូនបានឃើញបានជួបផ្ទាល់ណាពីស្ថានភាពល្បិចកលនយោបាយរបស់យួននិងហ៊ុនសែនប្រាប់តគ្នាតាមរយៈមធ្យោបាយប្រព័ន្ធផ្សព្វផ្សាយ Facebook នេះឲ្យគាត់បានយល់បានដឹងទៅឲ្យអ្នកដែលអត់ទាន់ដឹងផងបាទអញ្ចឹងនៅពេលដែលយើងម្នាក់ចាប់ផ្ដើមពីខ្លួនឯងទៅណាហើយផ្សព្វផ្សាយអ្វីដែលយើងដឹងអ្វីដែលយើងចេះអ្វីដែលយើងមានតាក់ទងទៅនឹងភាពគ្រោះថ្នាក់នៃប្រទេសជាតិរបស់យើងបានបាទម្នាក់ធ្វើអញ្ចឹងមានន័យថាប្រជាជនខ្មែរមិនយូរទេគាត់នឹងយល់ដឹងហើយនឹងគាត់នឹងមានការជឿចាប់ចំពោះប្រទេសជាតិរបស់គាត់បាទនៅពេលដែលយើងបណ្ដោះផ្នត់កំណត់ទាំងអស់នេះទៅដល់ពួកគាត់ហើយបាទយើងនឹងចូលដល់ដំណាក់កាលទី2គឺដំណាក់កាលណាប្រុងប្រៀបខ្លួនទាំងអស់គ្នាដើម្បីធ្វើយ៉ាងណាសង្គ្រោះប្រទេសជាតិយើងឲ្យបានបាទអញ្ចឹងអ្វីដែលសំខាន់ទី1ខ្ញុំចង់ឲ្យបងប្អូនណាលះបង់បងប្អូនខ្មែរមួយចំនួនដែលគាត់មានកំណត់ថាមិនចង់គិតរឿងនយោបាយឈឺក្បាលមិនចង់គិតរឿងនយោបាយវាហួសពីសមត្ថភាពមិនចង់គិតរឿងនយោបាយវាធ្វើឲ្យគាត់ហ្នឹងឈឺចាប់បាទចំណុចនេះគឺជាចំណុចដែលគ្រោះថ្នាក់បំផុតសម្រាប់ប្រទេសជាតិរបស់យើងបងប្អូនហើយពីព្រោះថាប្រទេសជាតិរបស់យើងណាអ្នកដែលជាម្ចាស់ប្រទេសជាតិរបស់កម្ពុជាយើងគឺបងប្អូនម្នាក់បូកផ្សំបូកបញ្ចូលគ្នាបានជាជាតិសាសន៍មួយរាប់លានអ្នកអញ្ចឹងបើសិនជាបងប្អូនម្នាក់បែកខ្ញែកគ្នាម្នាក់ស្រឡាញ់បារម្ភពីប្រទេសជាតិម្នាក់បារម្ភដែរប៉ុន្តែអត់ចូលរួមសួរថាតើសម្លេងមានសម្លេងគ្រប់គ្រាន់ក្នុងការវិប្រហាក្នុងការតបតទៅនឹងចៅក្បត់ជាតិបានទេបាទអញ្ចឹងយើងខ្ញុំទាំងអស់គ្នាដែលជាប្រជាពលរដ្ឋខ្មែរខ្ញុំសំណូមពរឲ្យបងប្អូនណាខ្ញុំត្រូវការសម្លេងបងប្អូនទាំងអស់គ្នាដើម្បីជាកម្លាំងបើបងប្អូនបែកខ្ញែកហើយនេះបងប្អូននឹងគេហៅថានឹងជួយបង្ក្រប់នយោបាយរបស់យួនដែលវាចង់ឲ្យខ្មែរយើងនេះដែលនយោបាយរបស់យួនវាធ្វើឲ្យខ្មែរយើងចិនណាយវាធ្វើឲ្យខ្មែរយើងមិនចង់គិតពីរឿងនយោបាយលក្ខណៈតែតាមពិតរឿងនេះវាជារឿងគ្រោះថ្នាក់ណាស់បងប្អូនហើយពីព្រោះថាប្រទេសជាតិជាប្រទេសរបស់យើងទាំងអស់គ្នាយើងត្រូវការសម្លេងទាំងអស់គ្នាបងប្អូនហើយដើម្បីចាប់ដៃគ្នាក្នុងការកំទេចយួនបាទអញ្ចឹងខ្ញុំសូមសំណូមពរចាប់ពីថ្ងៃនេះតទៅម្នាក់នាំគ្នាណាបញ្ច្រាបការយល់ដឹងចំណេះដឹងទូទៅចំណេះដឹងភាពគ្រោះថ្នាក់នៃប្រទេសជាតិរបស់យើងក្រោមការដឹកនាំរបស់ហ៊ុនសែនក្រោមការដឹកនាំរបស់យួនក្រោមការដឹកនាំរបស់ស្ដេចបាទយើងត្រូវប្រាប់បញ្ច្រាបឲ្យប្រជាពលរដ្ឋគាត់យល់បាទនៅពេលដែលគាត់យល់ហើយយើងនឹងចាប់ផ្ដើមចូលដំណាក់កាលមួយទៀតគឺចាប់ផ្ដើមប្រុងប្រៀបខ្លួនដើម្បីកំទេចក្បាលយួនទាំងអស់នោះបាទអញ្ចឹងខ្ញុំសំណូមពរថាសូមមេត្តាឈប់ប្រើពាក្យថាខ្ញុំមិនចង់គិតរឿងនយោបាយខ្ញុំមិនចង់ធ្វើចេះធ្វើចុះអញ្ចឹងវាធ្វើឲ្យយើងជឿចាប់បាទអញ្ចឹងនៅក្នុងពេលនេះខ្ញុំងាកមកបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាយើងនៅស្ថានភាពជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះខ្ញុំសូមជម្រាបបងប្អូនថារឿងនយោបាយដែលកើតឡើងក្នុងស្រុកខ្មែរនេះបញ្ហាវឹកវរបញ្ហាសង្គមបញ្ហាអ្វីៗទាំងអស់ដែលកើតមាននៅក្នុងស្រុកខ្មែរគឺជាចេតនារបស់មេដឹកនាំឬយើងអាចនិយាយបានទៀតថាគឺជាចេតនារបស់យួនពីព្រោះថាយួនដូចបងប្អូនបានដឹងហើយថាគោលដៅរបស់វាគឺវាចង់បានប្រទេសកម្ពុជារបស់យើងបាទវាបានសម្រេចបំណងហើយថាប្រទេសកម្ពុជាក្រោមរបស់យើងត្រូវបានធ្លាក់ទៅក្នុងកណ្ដាប់ដៃវាហើយនឹងប្រទេសឡាវក៏ត្រូវបានធ្លាក់ទៅក្នុងការគ្រប់គ្រងរបស់វាដែរអញ្ចឹងគោលដៅរបស់វាចង់បូក3ប្រទេសហ្នឹងឲ្យคล้ายទៅជាឥណ្ឌូឆៃណាហើយនៅពេលនោះបើសិនជាវាយកបានប្រទេសកម្ពុជាមួយទៀតវាពិតជារឿងគ្រោះថ្នាក់ណាស់បងប្អូនហើយខ្ញុំសូមបញ្ជាក់ថារឿងគ្រោះថ្នាក់យ៉ាងម៉េចបាទបន្តិចទៀតយើងដឹងហើយថាប្រជាជនយួនមានជិត100លាននាក់
ប្រជាជនខ្មែរយើងមានត្រឹមតែណា10លានអ្នកជាងទេហើយប្រជាជនឡាវមានត្រឹមតែខ្ញុំអត់ច្បាស់ទេប្រហែលជា10លានអ្នកជាងដែរឧទាហរណ៍ថាឥឡូវយើងបូកឡាវនឹងយួនឡាវនឹងខ្មែរយើងតែ20លានអ្នកឯងណាហើយនៅកម្ពុជាក្រមតែ10លានអ្នកចុះ30លានអ្នកតែ3ប្រទេសនឹងបូកមិនបានស្មើយកមួយផងហ្នឹងថ្ងៃក្រោយនៅពេលដែលវាយកបានប្រទេសយើងទៀតបាទនៅពេលនោះវាចាប់ផ្ដើមណាធ្វើបោះឆ្នោតគេថារោគសម្លេងដើម្បីឲ្យ3ប្រទេសនេះឡាវយួនខ្មែរហ្នឹងចាយលុយដងតែមួយនៅពេលនោះទោះបីខ្មែរយើងនឹងឡាវប្រជាជនឡាវបោះឆ្នោតប្រឆាំងវាក៏អត់ឈ្នះវាដែរពីព្រោះប្រជាជនវាច្រើនជាងយើងបាទនេះជាភាពគ្រោះថ្នាក់ណាស់បងប្អូនហើយវាចង់បង្រួម3ប្រទេសនឹងឲ្យคล้ายជាប្រទេសតែមួយក្រោមការដឹកនាំរបស់វាយើងមិនអាចឈ្នះវាបានទេពីព្រោះថាប្រជាជនវាច្រើនជាងយើងដូចជារឿងគ្រោះថ្នាក់នៅក្នុងប្រទេសខ្មែរយើងសប្តាហ៍ថ្ងៃនេះអញ្ចឹងបាទបន្តិចទៀតណានៅពេលដែលវាបញ្ចូលជនជាតិវាមកច្រើនមែនតើណាច្រើនជាងប្រជាជនខ្មែរណាខ្មែរយើងណាមិនអាចបោះឆ្នោតឈ្នះវាបានទេអញ្ចឹងវាលេងខ្វល់រឿងកោជបស្អីទៀតហើយបាទនៅពេលនោះយើងមានបញ្ហាអញ្ចឹងខ្មែរយើងនៅពេលនេះបើសិនជាមិននាំគ្នាងើបឡើងភ្ញាក់ឡើងទេខ្មែរយើងនឹងទទួលរងគ្រោះយ៉ាងឈឺចាប់បំផុតបាទពេលនេះវាជាពេលដល់ដំណាក់កាលមួយដែលគ្រោះថ្នាក់ហើយប៉ុន្តែបើសិនជាយើងនៅតែដេកលក់ទៀតបងប្អូននឹងជួបបញ្ហាអញ្ចឹងខ្ញុំសូមនិយាយបកស្រាយពីបញ្ហាសង្គមកើតឡើងនៅក្នុងស្រុកខ្មែរនេះបាទអញ្ចឹងនៅក្នុងស្រុកខ្មែរសប្តាហ៍ថ្ងៃយើងឃើញថាសង្គមវឹកវរទៅដោយគេហៅថាបាញ់កាប់ចាក់ប្លន់ណារំលោភយកដីធ្លីប្រជាពលរដ្ឋខ្មែរប្រជាពលរដ្ឋខ្មែរអត់ការងារធ្វើគ្រោះថ្នាក់ចរាចរណ៍សាហាវទៅប្រជាពលរដ្ឋខ្មែរចំណាក់ចេញពីប្រទេសកម្ពុជាទៅរកការងារធ្វើនៅកូរ៉េនៅថៃជាដើមលក្ខណៈប្រជាពលរដ្ឋខ្មែរមានជំងឺឈឺថ្កាត់ដោយសារតែការបំពុលចំណីអាហារពីយួនណាប្រជាពលរដ្ឋខ្មែរឈឺចាប់ដោយសារតែការបោះបង្គោលតាមព្រំដែនលុកលុយយកដីប្រជាពលរដ្ឋខ្មែរនៅតាមខេត្តស្វាយរៀងតាមព្រំដែនយួនណាប្រជាពលរដ្ឋខ្មែរត្រូវបានវាបណ្ដេញចេញនៅក្នុងតំបន់ដីសម្បត្តិ99ឆ្នាំប្រជាពលរដ្ឋខ្មែរត្រូវបានវាសម្លាប់ទាំងរូបភាពបាញ់សម្លាប់ទាំងប្រយោលទាំងគេហៅថាទាំងត្រង់ស្រស់យុវជនខ្មែរត្រូវបានវាបំពុលដោយភាពសប្បាយស្រាប់ស្រាលភ្លេចការរៀនសូត្របាទលក្ខណៈវាមានរូបភាពជាច្រើនទៀតការកើតឡើងទាំងអស់នេះវាមិនមែនជាការកើតឡើងដោយសង្គមទេបាទការកើតឡើងដោយសង្គមខ្ញុំយល់ប្រទេសណាក៏មានដែរប៉ុន្តែបើសិនជាសង្គមនោះមានរដ្ឋាភិបាលមួយគេដឹកនាំស្របច្បាប់ការកើតឡើងនោះវានឹងស្ទើរតែរលាយវាសឹងតែមិនមានទៅហើយប៉ុន្តែនៅក្នុងប្រទេសកម្ពុជាយើងការកើតឡើងដោយសង្គមនេះត្រូវបានរដ្ឋាភិបាលខ្មែរត្រូវបានអាយុនដែលជាមេរបស់ហ៊ុនសែនវាយកលេសមកប្រើប្រាស់ថាសង្គមណាក៏មានបញ្ហាដែរវាយកអស់នេះមកប្រើប្រាស់ហើយវាយកចំណុចទាំងអស់នេះមកចំណេញនៅលើខ្មែរអញ្ចឹងមានន័យថាការបាញ់សម្លាប់ការប្លន់ការលក់គ្រឿងញៀនការសែបកាមភាពស្រាប់ស្រាលលក្ខណៈវាជាចេតនារបស់យួនបាទចេតនារបស់យួនគោលដៅវាដើម្បីអីគោលដៅវាដើម្បីកំទេចខ្មែរគ្រប់រូបភាពដែលវាអាចធ្វើទៅបានបាទឥឡូវយើងមើលតើវាកំទេចខ្មែរតាមរយៈណាខ្លះដើម្បីឲ្យបានដីខ្មែរយើងទៅវាទី1វាកំទេចដោយត្រង់មានន័យថាតាមរយៈការរំកិលណាព្រំដែននៅតាមរយៈនៅតាមព្រំដែនស្វាយរៀងនៅតាមកំពង់ចាមនៅតាមកំពតនៅតាមព្រៃវែងលក្ខណៈជាដើមអាហ្នឹងមួយណាមិនមានណាអាញាធរណាដឹងឮឬក៏មិនតបតឡើយបាទអាហ្នឹងមួយគឺយើងចាញ់វាចំណុចទី2ដែលវាកំទេចខ្មែរយើងទៀតតាមរយៈនៅក្នុងស្រុកណាវាបានបញ្ជាឲ្យអាហ៊ុនសែនណាបង្កើតភាសាសេដ្ឋកិច្ចមួយគឺសម្បត្តិសេដ្ឋកិច្ច99ឆ្នាំនេះគឺជាលេសមួយនេះគឺជានយោបាយថ្មីមួយនេះគឺជាអបាយកលថ្មីមួយប្រើរូបភាពមកប្លន់ដីខ្មែរមកកន្ទ្រានដីខ្មែរតាមរយៈភាសាសេដ្ឋកិច្ច99ឆ្នាំរាប់សែនរាប់ម៉ឺនហិកតានៅពេលដែល99ឆ្នាំនៅលើដីរាប់សែនរាប់ម៉ឺនហិកតានោះតើវាចំណេញអីទៀតពួកអាយុនហ្នឹងវាចំណេញវាកាប់ព្រៃឈើខ្មែរយកទៅប្រទេសរបស់វាឃើញវាចំណេញមួយតង់ណាចំណេញពីរតង់វាបានណាបង្ហូរជនជាតិវាមកនៅលើទឹកដីនោះដោយស្របច្បាប់ណានៅពេលដែលវាបង្ហូរជនជាតិវាមកលើទឹកដីខ្មែរដោយស្របច្បាប់ហើយវាបានបង្កើតគុណបង្កើតចៅវាបានដណ្ដើមសេដ្ឋកិច្ចខ្មែរវាបានជីកយករ៉ែរបស់ខ្មែរនៅតំបន់ដែលវាទទួលបានសម្បត្តិសេដ្ឋកិច្ចនោះបាទឃើញទេបងប្អូនយើងចាញ់វាច្រើនណាស់បាទតាមរយៈអីទៀតតាមរយៈរូបភាពប្រជាជនវាបានបង្ហូរប្រជាជនវាខុសច្បាប់រាប់លានអ្នកមកនៅក្នុងទឹកដីខ្មែរដណ្ដើមទីផ្សារខ្មែរសម្រាប់ខ្មែរណាដណ្ដើមសេដ្ឋកិច្ចខ្មែរឃើញទេបងប្អូនយើងចាញ់វាណានៅពេលដែល